ហើយបាញ់ក៏បាញ់ម៉ាក់ ជួបស្រីថ្ងៃដំបូងអាឡប់ ចុយជប់ស្រីបាញ់តែល្មមល្មមបានហើយ ហើយចុះបើធំផ្លឹងស្អុយលើគេឯងគិតមែនអាឡប់ស្តិចចឹង អើស្អុយស្អីឯងស្អុយរាល់ថ្ងៃហ្នឹងមកមួយខែមួយទឹងម្ដងសោះអា យ៉ាងនេះនិយាយមកឡប់ចឹង ចុះបើមែន ទឹកអប់ឯងកោបអត់ទេអើយ ហេទូទឹកអាប់អញក៏អូបក៏ឲ្យបាញ់ទៅណាស្អុយហើយក ោបអត់កោបអត់ ស្អុយណាអើយ នៅស្អុយចឹង អញឆ្ងល់ឯងមួយខែមួយទឹងម្ដងឲ្យទីរងទឹកអប់ ហើយនិយាយលើលើណាឯងមកគេលើឯងចឹងម៉េច លឺលឺទៅបែកអញ្ចឹងមែន ប៉ុណ្ណឹងកោបនៅ ហេ ហេប្រងឯងប្រងចាក់ទៅនៅក្នុងរឿងនេះអាណោណោមែនហើយឡប់ទេ ឡើយទៅ ចេះហើយចុះ អើ តែអីណាទឹកអប់អីហើយ អើទូឯងចាក់កូននៅស្អុយដែរមកមួយខែមួយទឹងម្ដងសោះអា អាយកវិញទឹកអប់អត់ប្រើប៉ុណ្ណឹងធ្វើល្អហ่ะ អើបាញ់មកមិនអា ថ្ងៃបើមួយដែរស្អុយដែរហាត់មើលម៉េចខោបានស្បាយនេះ ទេអញជប់អត់អីស្លាប់អញលើហើយ បើថានៅទេអញជួបស្រីថ្ងៃដំបូងមកឡប់ស្ទេ ថាបានហើយ បាញ់តិចមក អានេះ នឹងរីម៉ែទឹកអប់ប៉ុណ្ណឹងសោះ មិនឲ្យអញនេះមិនបែកបាញ់នេះអស់ប៉ុណ្ណេះបាត់អីនេះ អើបើវាអត់កោអញធ្វើម៉េចបាញ់លឿនមកគេ បែកតែមួយទឹកផងឯងរង ចាំអញលឿនមកអីឆ្លោះគ្នាមកគេមើលមុខ ញី លឿនមកបាញ់មកបាញ់បាត់ស្អុយលឿនមក នេះចាក់មួយដោយតា តែគេកាន់បាយបានបកាច់នេះរីនោះរី មួយខែមួយទឹកម្ដងបាញ់ទឹកអប់អញ្ចឹងតិចអានេះ យូរមិន អូនចាំយូរអូនចាំយូរអាយដល់អាយដល់អាយដល់បាទអត់មានកើតអីអត់មានកើតអីអត់មានកើតអីហើយចាំបងយូរអូនចាំបងយូរ យូរតើយូរហើយធំក្លិនអីគេវិញ បាទ មកដល់នេះធំក្លិនដល់វាស្រែធំក្លិនអីចឹងនេះមានអារម្មណ៍ថាភីភីនេះ ភីមិនអូអាចគោខ្លិនខ្លិនអាចគោតែយើងមកស្រុកស្រែខ្លិនអាចគោចឹងឯអូន មែនតើ ខ្លិនអាចគោ ឈួលណា ឈួល ក្លិនមកពីណានេះ ក្លិនអញដឹងអត់ទេក្លិនបើហើយជាក្លិនអាចគោញ៉ាំញ៉ាំអៃដញ៉ាំអៃដញ៉ាំញ៉ាំញ៉ាំអៃដញ៉ាំអៃដបុកបុកត្រង់ផ្លែតបុកត្រង់ផ្លែតជូននំជូននំចុះក្លិនអញដឹងបី។